តអើយរួងនៅសំថ្ងៃរួងនៅក្នុងសាញ់ក្តីអោសង្ឃឹមគេសាយខ្ញុំយំអោទ្រូងខ្ញុំគ្មានសបាយមានកាយតែក្តីទុំខាសាចុងចាំក្រុមគ្រាមើលចង់គេរួងបានសងក្រុមក្រុមគ្នាអោអង្គនេះជាវាសនារួងអិននៃស្គាល់តែទុំរៀងរៃដោយសាប្តីស្នេហ៍មិនគួសមរឿងកន់លងហួងដីស្រីស្រងក្រឡំក្លាវាជេបងត្រូវកន់ទុំថ្ងៃមុខមិនភ្លេចទេប្រវត្តិរឿងស្នេហ៍សាវ៉ាយានីជាតិក្រោយសូមស្មាលាសូមស្មាលាស្នេហ៍ស្នេហាមិនស្ងងជីវិតសងថ្ងៃរួងនៅក្នុងសាញ់ក្តីអោសងឃឹមគេសាយខ្ញុំយំអោទ្រូងខ្ញុំគ្មានសបាយទៀងកាយតែក្តីទុំខាសាចុងចាំក្រុមគ្រាមើលចង់គេរួងបានសងក្រុមក្រុមគ្នាអោអានីចាវាសនារួងអិននៃស្គាល់តែរៀងរៃដោយសាប្តីស្នេហ៍មិនគួសមរឿងកន់ដងហួងដីស្រីស្រងក្រឡំក្លាវាជេបងត្រូវកន់ទុំថ្ងៃមុខមិនភ្លេចទេប្រវត្តិរឿងស្នេហ៍សាវ៉ាជាតិនេះជាតិក្រោយសូមស្មាលាសូមស្មាលាស្នេហ៍ស្នេហាមិនស្មោះ